ភ្នាក់ផ្អើលខ្លាំងត្រេងផាឡាមិនបានចូលខ្លួនតាមការកោះហៅលើកទី1របស់សាលាដំបងរាជធានីភ្នំពេញទេពាក់ព័ន្ធនឹងពាក្យបណ្ដឹងរបស់ជីងចក់ភ្នំពេញនៅកាលពីព្រឹកថ្ងៃទី28ខែកក្កដាឆ្នាំ2022ព្រះរាជអាជ្ញារងតំណាងឯកការអមសាលាដំបងរាជធានីភ្នំពេញលោកសឿឡង់ឌីបានចេញដីកាកោះហៅអញ្ជើញឈ្មោះត្រេងផាឡាភេទស្រីអាយុ34ឆ្នាំជាជនសង្ស័យមានទីលំនៅនៅផ្ទះលេខ18និង19ក្នុងភូមិចំការអ៊ឺឡាក់សង្កាត់កាកាតខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាជនសង្ស័យឲ្យចូលខ្លួនទៅឯកការអមសាលាដំបងរាជធានីភ្នំពេញជាន់ទី3បន្ទប់អសតយ៉ាងណាមិញលុះដល់ថ្ងៃកំណត់មិនបានឃើញឈ្មោះត្រេងផាឡាមិនបានបង្ហាញខ្លួននៅចំពោះមុខឯកការនៃសាលាដំបងរាជធានីភ្នំពេញទេនេះជាដីកាកោះលើកទី1ដែលជនសង្ស័យមិនបានចូលខ្លួនដូច្នេះតំណាងឯកការអាចនឹងចេញដីកាកោះហៅជាលើកទី2បន្តទៀតហើយបើសិនដីកាលើកទី2នៅតែមិនចូលទេអាចមានដីកាបញ្ជាឲ្យចូលខ្លួនឬស្មារចាប់ខ្លួនតែម្ដងសូមបញ្ជាក់ផងដែរថាការកោះហៅខាងលើនេះគឺបានធ្វើឡើងពាក់ព័ន្ធទៅនឹងបណ្ដឹងរបស់អតីតស្វាមីឈ្មោះជឿនបញ្ចក់ហៅពូចក់ភេទប្រុសពីបតឆោបោកនិងរំលោភលើទំនុកចិត្តបាទប្រិយមិត្តបើជុំវិញអត្ថបទនេះគឺតាក់ទងទៅនឹងបាទអេតមានជីងចក់ហើយនឹងភរិយាទៀតហើយបាទតាក់ទងទៅនឹងអ្នកទាំងពីរទៀតហើយបាទក្រោយពីស្ងប់ស្ងាត់មួយរយៈមកនេះបាទឃើញថាពេលនេះថ្ងៃទី28ខែកក្កដាឆ្នាំ2022បាទគឺសាលដីការបស់សាលាដំបងបាទគឺថាបានចេញសាលដីកាជាលើកទី1ហើយគឺកោះហៅអ្នកនាងត្រីងផាឡាឲ្យធ្វើការចូលខ្លួនបាទចូលខ្លួនប៉ុន្តែអ្នកនាងត្រីងផាឡាគឺមិនបានចូលខ្លួនទេបាទគឺអវត្តមានក្នុងការបង្ហាញខ្លួនប្រិយមិត្តបកការពីមុនបើជឿចិត្តប្រិយមិត្តប្រកាសជាបានដឹងហើយជុំវិញរឿងពួកគាត់នេះគឺផ្ទុះពេញបណ្ដាញសង្គមតែម្ដងបាទគឺអ្នកនាងត្រីងផាឡាបានធ្វើការចោទប្រកាន់ទៅអតីតស្វាមីលោកអេតមានជីចកបាទពីបទប្រើប្រាស់អំពើហិង្សាអញ្ចឹងទៅឬក៏ផ្សេងៗទៀតបាទចោទប្រកាន់ទៅលើអេតមានជីចកហើយក៏មានការដាក់ពាក្យបណ្ដឹងបាទទៅកាន់សាលាដំបងរាជធានីភ្នំពេញផងដែរបាទប៉ុន្តែអេតមានជីចកបានធ្វើការចូលខ្លួនដោះស្រាយចាប់សពគ្រប់ហើយនៅសំណុំរឿងមួយនេះចំពោះការចោទប្រកាន់របស់អ្នកនាងត្រីផាឡាដែលត្រូវជាអតីតប្រពន្ធរបស់គាត់នោះដោយឡែកបើសំណុំរឿងនៅថ្ងៃទី28ខែកក្កដាឆ្នាំ2022នេះវិញបាទគឺជាសំណុំរឿងថ្មីមួយទៀតដោយអេតមានជីចកធ្វើការដាក់ពាក្យបណ្ដឹងទៅកាន់ខាងប្រពន្ធវិញបាទទៅកាន់ខាងប្រពន្ធវិញបាទចប់ខាងប្រពន្ធចោតប្រកាន់មកប្តីឥឡូវនៅសល់បាទសំណុំរឿងបាទខាងប្តីបាទចោតទៅប្រពន្ធវិញបាទចោតទៅប្រពន្ធវិញបាទគឺចោតអំពីបទឆោបោកហើយនឹងរំលោភលើទំនុកចិត្តបាទរំលោភលើទំនុកចិត្តប៉ុន្តែដោយឡែកដោយបានជម្រាបអញ្ចឹងបាទគឺថាអ្នកនាងបាទត្រីងផាឡាគឺខកខានអវត្តមានក្នុងការបង្ហាញខ្លួនរបស់សាលាដីកាបាទប្រសិនបើជាលើកទី2គឺអវត្តមានទៀតបាទលើកទី3នឹងធ្វើការបាទចាប់ខ្លួនហើយបាទធ្វើការឈានដល់ការឃាត់ខ្លួនចាប់ខ្លួនហើយបាទចំពោះអ្នកនាងត្រីងផាឡាបាទអរគុណប្រិយមិត្តអត្ថបទនេះក៏ដល់ពេលត្រូវបញ្ចប់ដែរអរគុណជម្រាបលាជួបគ្នានៅអត្ថបទថ្មីៗបន្តទៀតអរគុណ